គឺចម្រើនពរញាតិញោមរបស់គាត់សប្បុរសជនក្នុងនិងក្រៅប្រទេស។ អឺថ្ងៃនេះថ្ងៃទី4ខែមករាឆ្នាំ2026ញោម ហើយនេះជាទិដ្ឋភាពទាំងស្រុងរបស់វត្តហើយគិរីរង្សីថ្មដូន បាទ ត្រូវបានរងការខូចខាតទាំងអស់ទាំងស្រុងហើយញោម។ គឺដំបូលព្រះវិហារក៏ត្រូវគ្របផ្លងមកនេះ សុទ្ធតែជាស្នាមក្របទាំងអស់ញោម សោះសាច់ហើយ ហើយមិនដឹងជាប្រមាណក្របប្រមាណអីទេ។ សសរព្រះវិហារទស្សនាឃើញនេះ សុទ្ធតែជាការខូចខាតទាំងអស់ ដោយសារក្រប។ ព្រះវិហារនេះទើបតែបញ្ចុះសេមាហើយថ្មីថ្មី ទើបបានប្រហែលឆ្នាំទេ ដើមដល់ឆ្នាំ2025យើងនេះ ក៏បានរងការវិខាតដោយសារតែសង្គ្រាម គឺទាំងអស់ខាតអស់ហើយ។ ទស្សនាជាងសិតតែសំណាមផងគ្រប់